ទៀនអាយដុលរដូវកាលទី3វគ្គ Live Show សប្តាហ៍ទី1ចូលរួមនៅក្នុងកម្មវិធី Cambodian Idol ក្នុងក្តីរំពឹងថាចង់ឲ្យបងប្អូនបានស្គាល់ពីសមត្ថភាពនិងសម្លេងរបស់ខ្ញុំហើយខ្ញុំពិតជារីករាយខ្លាំងណាស់ដែលបានឆ្លងកាត់ដំណាក់កាលជាបន្តបន្ទាប់សម្រាប់ចំអាសូឡូហើយចូលជាណាវាហាក់ដូចជាក្តីសុបិនមិនតែវាជាការពិតមានខ្ញុំបានខ្លាយជាបេក្ខជនលំដាប់កំពូលទាំង12រូបហើយនៅពេលបន្តិចទៀតនេះមានខ្ញុំនឹងឡើងឆាកហើយបកស្រាយនៅចម្រៀងមួយបទបទចម្រៀងនៅវគ្គ Live Show នេះគឺនាងខ្ញុំគិតថាវារៀងពិបាកសម្រាប់នាងខ្ញុំគឺវារៀងតឹងបន្តិចប៉ុន្តែបទចម្រៀងប្រភេទនេះគឺនាងខ្ញុំធ្លាប់ច្រៀងពីមុនមកហើយក៏ធ្លាប់ស្និទ្ធជាមួយនឹងបទចម្រៀងបែបនោះពីមុនមកហើយនាងខ្ញុំសង្ឃឹមថានឹងអាចធ្វើបានល្អនៅក្នុងវគ្គនេះចូលដល់ស្រេចយើងដកក្បាលមីក្រូចេញបន្តិចមកណានាងខ្ញុំយល់ហើយនាងខ្ញុំនឹងអនុវត្តទៅតាមលោកគ្រូដែលបានបង្ហាត់បង្ហាញដល់នាងខ្ញុំហើយនាងខ្ញុំសង្ឃឹមថាបទចម្រៀងមួយបទនេះនាងខ្ញុំបកស្រាយហើយពុកម៉ែបងប្អូនពេញចិត្តផ្ញើសារគាំទ្រមកដល់រូបនាងខ្ញុំទេ2ដើម្បីមានឱកាសនៅវគ្គ Live Show សប្តាហ៍ទី2ជាបន្តទៀតអេមបូឌៀនអាយដុលរដូវកាលទី3វគ្គ Live Show សប្តាហ៍ទី1ចិត្តនៅត្រមមិនហ៊ានបាញ់ចោលទោះជាស្នាញនេះជួបរឿងកំសត់នៅអំណត់ដល់ណាក៏មិនដឹងពេលខ្លះក៏មិនយល់ចិត្តខ្លួនឯងតើធ្វើម៉េចឲ្យអ្នកផ្សេងគេដឹងរស់នៅមិនខុសពីមនុស្សក៏ថ្លង់ធ្វើងងដូចមិនដឹងរឿងគ្រប់មានហើយតើស្រឡាញ់ចង់បានតើអាយអហងថាមិនបែកពីស្រីទោះជាបងមានអ្នកផ្សេងក៏ដោយក៏មិនដោយឲ្យបងធ្វើតាមចិត្តថ្លៃហាមនុស្សមានបេះដូងមួយហើយបីត្រាត្រាយមានដល់100បងមិនសមលំមើលម្នាក់នេះឡើយថាបងធ្វើឲ្យឈឺចាប់មុនណាមានអារម្មណ៍មិនដឹងរឿងគ្រប់មានហើយតែស្រឡាញ់ចង់បានតែមានអាចអង្គថាមិនបាន
មានអ្នកផ្សេងក៏ដោយក៏បណ្ដោយឲ្យបងធ្វើតាមចិត្តផ្លៃហាហាមនុស្សមានបេះដូងមួយហើយបីត្រាត្រៃមានដល់មួយរយបងមិនសំលឹងមើលម្នាក់នេះឡើយថាបងធ្វើឲ្យឈឺចាប់មុំណាមានអារម្មណ៍Cambodian Idol រដូវកាលទី3វគ្គ Live Show សប្តាហ៍ទី1